ជាតិលោកលោកស្រីនាងកញ្ញាមនសុភីរីឯបកគោលខៀវមានអាយុ21ឆ្នាំកម្ពស់ 1.77 ទម្ងន់70គីឡូក្រាមដូចគ្នាស្រុកកំណើតនៅស្រុកឋានាភិឃុំខេត្តសុគន្ធនគរផលប្រកបបានចំនួន78ដងឈ្នះ54ដងចាញ់23ដងស្មើ1ដងដួលដៃគូឲ្យសន្លប់ចំនួន18ដងផងដែរប្រគួតលើកចុងក្រោយជាមួយនឹងកីឡាករធឿនធីរ៉ាលទ្ធផលចាញ់ដោយសន្លប់នៅក្នុងទឹកទី2វាយបង្គំគ្រូរបៀបព្រះលក្ខណ៍ពតសេមាជាកូនសិស្សឆារ៉ាលិកបាទគឺចាញ់បន្ទុកវត្តឆារ៉ាលិកអញ្ចឹងមានន័យថាថៃគេមាន3បន្ទុក1ហើយតែ2ទៀតគឺបានតែ1បន្ទុកទេគឺវាចាញ់កីឡាករកម្ពុជាយើង2រូបបាទចាំមើលគូចុងក្រោយរវាងមើលសភាជាមួយនឹងរ៉ាស៊ីស៊ីងបាទចាំមើលអ្នកណាដែលទទួលបាន3បន្ទុកប៉ុន3បន្ទុកដំបូងបាទតែទស្សនិកជនកំពុងតែសង្ឃឹមដល់មើលសភានឹងយកជ័យជំនះបាទតែអ្វីគឺមិនទៀងទេនៅលើសង្វៀនបាទម្ដងគេម្ដងយើងមិនមែនម្ដងគេម្ដងយើងទេតែផ្លាត់គឺសន្លប់តែម្ដងគេម្ដងគេរហូតតែផេះសន្លប់រហូតណាបាទបាទខ្សែក្បាត់លីអូរដូវកាលនេះគឺមានទឹកប្រាក់រហូតដល់ 10,000 ដុល្លារឯណោះបាទចំណាក់ណាក់លេខ1គឺ 6,000 ដុល្លារអមនឹងខ្សែក្បាត់ពុកនឹងពៀនបាទបាទលេខ2គឺ 3,000 ហើយនឹងពៀនបាទអញ្ញាកដាកាត់ក្តីគឺលោកអញ្ញាកដាខឹមសុជាតិបាទឆ្លៀតក្នុងឱកាសនេះខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់ម្ចាស់ហាងភោជនីយដ្ឋានដោយពេជ្រ50បានអបអញ្ញាកណាលខឹមសុជាតិចំនួន 100,000 រៀលគួតបន្តទៀតទឹកទី1មើលសភាទឹកទី1មិនទាន់កជ្រុលទេបាទចំណាំមើលតែមើលសភាទឹកទី2ទេទាត់ក្រោម1បារាស៊ីស៊ីងនេះគឺទៅនៅទឹកដីកម្ពុជាមិនទៅមានហុងស៊ុយប្រហែលទេបាទចាញ់បាទចាញ់ច្រើនមែនទែនបាទទាត់មកជើងស្ដាំល្អមែនទែនទាត់ក្រោមសងមួយបាទភ្លាមតែម្ដងពីមើលទៅភាបាទបាទយ៉ាស្ដែងរ៉ាស៊ីស៊ីងនេះគេជួបប្រកួតចុះក្រោយគេប៉ះជាមួយនឹងធឿនធីរ៉ាទៅទៀតបាទសន្លប់ទឹកទៅមកជើងឆ្វេងថែមិនអីឆ្វេងទៀតអូយបាទកម្លាំងហ្នឹងក៏ខ្លាំងយ៉ាងនេះរត់ទៀះជើងបាទគាត់ក្រោមមកសភាហើយចាំប្រដាប់ការពារដែរមិនតែទួយទេអត់អីទេការប្រកួតនៅក្នុងទឹកទី1ទេបងប្អូនបាទកុំច្រឡំទឹកទី3ណាទឹកទី1ទេហើយកម្មវិធីតមូក៏បានការឧបត្ថម្ភធំបាទផ្ដាច់មុខតែម្ដងពីក្រុមហ៊ុនស្រាបៀលីអូបាទស្រាបៀលីអូភាពរីករាយដែលអ្នកចង់បានតាត់ឆ្វេងរបស់សភាតាត់ឆ្វេងក៏ខ្លាំងកណ្ដាប់ដៃឆ្វេងក៏ខ្លាំងដែរតាត់ក្រោមសភារ៉ាស៊ីស៊ីងប្រយ័ត្នហើយអូអីយ៉ូឆ្វេងមកដៃបាទបើកមកក្រោយតាត់ស្កាត់មកជើងស្នាមតាត់ក្រោមមកសភាឆ្វេងស្នាមសភាអូយសោចបាទអត់បញ្ហាទេតាត់មកជើងឆ្វេងនេះបាខ្លាំងឆ្វេងស្ដាំឆ្វេងគាត់ក្រោមអីអត់គាត់ទៅចង់លោលួងខ្លួនឯងសភានេះអត់ប្រោសសិននេះអីចាំទឹកពីអីទៅកុំលះពេលគាត់ស្ដាំគាត់សងឆ្វេងស្ដាំសភាឆ្វេងស្ដាំសភាអូយរ៉ាស៊ីសិងនេះយកដៃបិទគុំជាប់បាអត់ឲ្យចូលផ្ទៃមុខទេព្រោះថាមើលសភានេះកណ្ដាប់ដៃថ្មណាអាថ្មឲ្យបេតុងមិនទៅណាគ្នាតែមួយនឹងអាទឹកចប់មួយបញ្ចប់មួយអូនទូរ៉ាស៊ីសិនមកជើងក្រោមតរៀតវេក្រៅរបស់ស្វាលអមតេតគាត់ស្ដាំរបស់រ៉ាស៊ីរ៉ាស៊ីធាក់មកជើងរ៉ាស៊ីសិនវេស្ដាំស្វេស្ដាំរបស់មើលសុភាវេស្ដាប់ទៀតឆ្វេងទៀតរបស់មើលសភា
អាយ៉ាគាត់ចឹងក្រមមួយរបស់មើលទ្រាល្អមែនទេពេងឆ្វេងគាត់ស្ដាប់គាត់ឆ្វេងសងរបស់មើលទ្រាឆ្វេងស្ដាប់របស់មើលទ្រាទៀតចាប់អោតកែជាប់ទៅឯកាត់លោកអាញាកណ្ដាលលោកធឹកសាជាតិញ៉ែគាត់វិលខ្លួនមិនជាបញ្ហាទេអែញ៉ាពេលរបស់សុភាវាយសើយមួយទៀតរបស់សុភាឆ្វេងគាត់ស្ដាប់ឆ្វេងស្ដាប់ឆ្វេងរបស់សុភាគាត់ជើងក្រោមរបស់សុភាទៀតដល់គ្នាថ្ងៃនេះគេល្អណាស់ថ្ងៃនេះរាស៊ីស៊ីល្អមែនតើអាគាត់បណ្ដាលមិនដល់តែទងន់ជើងនិងកម្លាំងកម្លាំងដៃមើលសុភាបានដល់ពេលណាទេគាត់ស្ដាប់ព្រមរាស៊ីសានយ៉ាអូស្ដាប់មួយទៀតព្រមរាស៊ីសានកំតែសុភាតតឆ្វេងសងសុភាអត់មានបង្ខំទេវាយមួយមួយតាមដំណើរអាយ៉ាអូយអូយអូយមិនសាច់ទី2មែនមើលមិនសាច់តនបាទក៏ចឹងក៏បាទលោកអាចារ្យក៏បើច្បាស់ណាអូ my god បាទសុភានៅតែល្អនេះកន្លែងមកជើងសុផុតបាទកន្លែងនេះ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 អើយអូយបាទគៀមឆ្វេងឡើងជើតែម្ដងដួលកាច់កំហោនេះគាត់ឆ្វេងហើយវាឆ្វេងហើយគាត់ស្ដាំទៀតអើយអើយបាទលោកគ្រូពេទ្យ2 3នាក់បាទមិនធម្មតាណាមកជើងមើលសុភានេះជើងស្ដាំបាទតែម្ដងអើយអើយបាទណែននេះម្ដងមកជើងនេះបាទម្ដងទៀតម្ដងទៀតកណ្ដាលគឹមជាតិអូយស្ទុះត្រកូនបាទមិនតនបាទអញ្ចឹងមែនទេថាមើលសុភាជាមួយនីសុភីបាន3បន្ទុនាំមុខជាមួយនឹងពេជ្រសាហាបាទអញ្ចឹងមានថាយើង3គេ1បាទ3 1បាទតែអូយរាស៊ីស៊ីងបាទរូបភាពយឺតបាទតែជាក់ច្បាស់បាទបើមិនផ្លត់ទេបបាក់ដែរបាទថ្ងៃនេះរាស៊ីស៊ីងនេះបែបបាទតាំងចិត្តបាទតាំងចិត្តមែនទេបាទនៅតែផ្លត់ធាត់តបានបាទបាទមើលសុភាគាត់ឆ្លាតបាទបាទគាត់ញាក់បាទគាត់ញាក់ហើយបាទគាត់ទាត់ស្ដាំយកតែម្ដងចាស់មេដាយប្រាក់ស៊ីហ្គេមណាលេខសោមិនបានបង្កកហមកីឡាករមើលសុភាឈ្នះកីឡាករថៃដោយកីឡាករថៃសន្លប់ក្នុងទឹកទី2អាយ៉ាមើលសុភាបដួលរ៉ាស៊ីស៊ីងអស់សន្លប់ធំនៅក្នុងទឹកទី2